Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយជីវិតនិងសង្គមប្រុសណាមិនឈឺខំបញ្ជូនមិត្តស្រីអុយធីរៀនដល់ជប៉ុនបែរជាឃើញនាងទៅថតភាពយន្តគុនជ្រូកទៅវិញវាពិតជារឿងដ៏គួរឲ្យឈឺចាប់បំផុតសម្រាប់បរិសុទ្ធជនជាតិម្នាក់ឈ្មោះថាស៊ីចនបន្ទាប់ពីលោកបានឃើញមិត្តស្រីរបស់ខ្លួនដែលបានបញ្ជូនឲ្យទៅរៀននៅប្រទេសជប៉ុនបែរជាទៅថតភាពយន្តអាហារទៅវិញបើតាមប្រភពព័ត៌មាន EBC News បានឲ្យដឹងថានារីម្នាក់នោះមានឈ្មោះថាស៊ីណានត្រូវបានមិត្តភ័ក្តិមិត្តប្រុសនិងក្រុមគ្រួសារបញ្ជូនឲ្យទៅរៀនបន្តនៅប្រទេសជប៉ុននាងស៊ីណានបានឲ្យដឹងថាដោយសារតែចំណាយថ្លៃផ្ទះនឹងការសិក្សាកាន់តែឡើងថ្លៃដែលធ្វើឲ្យនាងពិបាកក្នុងការចាយវាយទើបនាងបានសម្រេចចិត្តរកការងារក្រៅម៉ោងធ្វើដែលជាតារាសិចនេះតាមដងទៅហើយការបែកគ្នានេះដោយសារតែថ្ងៃមួយមិត្តប្រុសរបស់នាងនិងមិត្តភក្តិរបស់គេបាននាំគ្នាមើលរឿងអាភាសស្រាប់តែមើលចំរូបនាងជាទូសំដែងទើបធ្វើឲ្យគាត់មានការភ្ញាក់ផ្អើលនិងខឹងសម្បាជាខ្លាំងដែលមនុស្សជាទីស្រឡាញ់ទៅថតរឿងបែបនេះក្រោយឃើញបែបនេះស៊ីចនមិនបងអងយូរឡើយដោយបានធ្វើដំណើរទៅកាន់ប្រទេសជប៉ុនភ្លាមៗហើយក៏បានទិញ DVD រឿងអាភាសមួយដែលសម្ដែងដោយមិត្តស្រីរបស់ខ្លួនទុកធ្វើជាភស្តុតាងដើម្បីចាប់កំហុសនាងនៅពេលដែលទៅដល់ពួកគេបានជួបគ្នាមិត្តស្រីរបស់បរិសនោះបានទទួលស្គាល់ការពិតហើយថែមទាំងគ្មានល្អៀសចិត្តអីបន្តិចទេកើតឡើងបែបនេះដោយសារតែនាងមានការខ្វះខាតក្នុងការសិក្សាទើបធ្វើឲ្យនាងសម្រេចចិត្តធ្វើបែបនេះទៅសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា